ថយន្តដែលកំពុងតែធ្វើការថតបង្ហាញជូនដល់បងប្អូនអតិថិជនថ្ងៃនេះផងដែរគឺប្រភេទ Long បាទ Long Toyota Long Fisher ឆ្នាំ2008ឡើងឆ្នាំ2021ឡើងសេរីរួចស្រេចទាំងក្នុងទាំងក្រៅបាទសបកកង់យ៉ាងនេះបដូរផ្លាស់ថ្មីមួយប្រភេទជាមួយនឹងកាមេរ៉ា360ផងដែរបាទបងប្អូនឃើញហើយថ្មីបាទធានាជូនច្បាស់លាស់តែម្ដងគឺប្រភេទរថយន្តមូលអត់បុកអត់ប៉ះទេបាទបងប្អូនអញ្ជើញមកឆែកផ្ទាល់បាទតម្លៃវិញពិសេសមែនតើបាទតម្លៃពិសេសត្រឹមតែ 46,000 ដុល្លារតែប៉ុណ្ណោះបាទឥឡូវនេះខ្ញុំមកធ្វើការថតបង្ហាញផ្នែកខាងក្នុងនេះតបោបើកខ្ញុំបើកជូនដល់បងប្អូនអតិជនបាទគឺដំណើរការធម្មតាជាប្រភេទរថយន្ត Long Visor ម៉ាស៊ីន6ប្រើសាំងអារ៉ាប់បាទអ្វីអ្វីគ្រប់យ៉ាង condition ទាំងអស់ទាំងម៉ាស៊ីនត្រជាក់ទាំងម៉ាស៊ីនទាំងប្រអប់លេខបាទជើងក្រោមធានាបាទអត់មានលឺទេហើយម៉ាស៊ីនក៏មានការធានារយៈពេល2ខែជូនដល់បងប្អូនអតិជនផងដែរម៉ាស៊ីននិងប្រអប់លេខបាទនៅផ្នែកខាងក្រោយខាងក្នុងបាទខាងក្រោយនោះយើងអាចតម្លាក់កៅអីនិយាយរួមប្រភេទឡង់យើងអាចប្រើបានដល់7កៅអីបាទតម្លៃពិសេសណាអត់ធ្លាប់មានទេតម្លៃត្រឹមតែ 46,000 ដុល្លារតែប៉ុណ្ណោះខ្ញុំបញ្ចុះអស់ហើយបាទជាប្រភេទរថយន្តក្រដាស់ពន្ធទៀតណាបងប្អូនបាទអត់ទាន់មានប្រវត្តិប្រើនៅស្រុកខ្មែរទេបាទនេះខ្ញុំបើកទូតកោជូនដល់បងប្អូនអតិជនបាទទូតកោកាយចុចសងខាងពង8តំបោបើកបាទអេក្រង់ screen នេះឡើងរួចហើយគឺឆ្នាំ2021ពីមុនតម្លៃខ្ញុំលក់រហូតដល់ទៅអក្រាស់បាទ68ទៅ70ឬក៏70ដងបាទវារួម68,000ទៅ70,000តែឥឡូវនេះខ្ញុំមកចុះតម្លៃត្រឹមតែ46,000បងប្អូនគិតទៅបាទចុកតម្លៃពិសេសមែនទែនមិនធ្លាប់មានទេនៅប្រភេទឡង់ឡើងសេរីមួយនេះហើយខ្ញុំក៏មានប្រភេទឡង់ផ្សេងទៀតឡង់សំណុំស៊ីនក៏មានដែរមិនទាន់ឡើងសេរីសម្រាប់បងប្អូនដែលត្រូវការសំណុំស៊ីនក៏មានដែរតម្លៃធូរជាងនេះបាទយើងដកបូកចាយកាត់បាទតម្លៃត្រឹមតែ3ក្រាស់ទេ3ក្រាស់បងប្អូនអញ្ជើញមកបាទដោយសារខ្ញុំបាទដកទៅលើការចំណាយឡើងសេរីចេញបាទបាទនេះកាមេរ៉ា360បាទជាក្តារអូតូផងដែរថ្ងៃនេះសូមធ្វើការបង្ហាញបងប្អូននៅក្រុមមនសិនជាមួយនឹងឡង់តម្លៃត្រឹមតែ 46,000 ដុល្លារតែប៉ុណ្ណោះសូមអរគុណសូមជម្រាបលា